លោកអាបេសិនស៊ូបានប្រកាសលាលែងចេញពីតំណែងនាយករដ្ឋមន្ត្រីជប៉ុនជាផ្លូវការហើយព្រមទាំងបានសម្រេចរំលាយគណៈបករដ្ឋមន្ត្រីផងដែរដើម្បីត្រួសត្រាយផ្លូវឲ្យអ្នកបន្តវេនពីលោកឡើងមកដើម្បីទទួលការគាំទ្រពីសភានិងរៀបចំរដ្ឋាភិបាលថ្មីនេះបើតាមការចេញផ្សាយនៅព្រឹកថ្ងៃពុធទី16ខែកញ្ញាឆ្នាំ2020ដោយសារព័ត៌មាន CBS News នៅក្នុងសេចក្តីប្រកាសលាលែងចេញពីតំណែងជាផ្លូវការនៅចំពោះមុខកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនេះលោកអាបេបានលើកឡើងយ៉ាងដូចនេះថាខ្ញុំបានលះបង់ដួងព្រលឹងនិងរូបកាយរបស់ខ្ញុំស្ដារវិស័យសេដ្ឋកិច្ចនិងការទូតឡើងវិញដើម្បីការពារផលប្រយោជន៍ប្រជាជនជប៉ុននៅគ្រប់ពេលវេលាទាំងអស់ចាប់តាំងពីយើងបានត្រឡប់មកកាន់អំណាចវិញ